Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ងរឿងរ៉ាវក៏លោសំចំពេលនេះបងគួរឲ្យស្អប់មិនអើឲ្យត្រឡប់វិញណាក៏ត្រូវគេជួបបានទេត្រាំត្រាអូនគុំស្ដាយបងណាចិត្តស្រឡាញ់នាងពេញបេះដូងទូដឹងគ្មានលោកអើយតែដឹងខ្លួនធ្វើមនុស្សតាដើរចេញពីជីវិតស្រីក៏ព្រោះចង់ឃើញថ្លៃI'm not afraid to die.
bóng nắng ខ្ញុំខោវិពពលីទៅលីបានរកឃើញសាកសពបរោះម្នាក់ដែលគ្មានអត្តសញ្ញាណជាមួយនឹងកាបូបលុយមួយដែលមានរូបអ្នកនាងនិងប្រុសម្នាក់ហៅលូនាងលូលីបានរកឃើញកាបូបនេះនៅលើខ្លួនសាកសពបរោះម្នាក់ប៉ាទេ Thank you.
snap nhau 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 để chỉ còn hai sông ngang đâu đó chia kia miên bóng nắng bóng.